ការ៉េមធ្វើពីសាច់ទុរេនពិតៗនៅផ្ទះសល់ទុរេនច្រើនពេកខ្ញុំញ៉ាំអត់អស់ទុកចោលយូរខ្លាចខូចយកមកធ្វើការ៉េមញ៉ាំមកឆ្ងាញ់ហើយងាយស្រួលធ្វើទៀតដំបូងយើងធ្វើការជាមួយនឹងសាច់ទុរេន3ខាំទឹកដោះគោស្រស់ So Natural 200មីលីលីត្រដោះគោនោះអត់មានរសជាតិផ្អែមទេតែឈ្ងុយទឹកដោះគោបើសិនជាបងប្អូនចង់ហូបសាប់សាប់មិនដាក់ស្ករក៏បានដែរដាក់ថែម2ស្លាបព្រាទៀតណាមុនរូបមន្តហ្នឹងល្មមញ៉ាំអត់ផ្អែមពេកទេបើបងប្អូនអត់មានម៉ាស៊ីនកិនយើងអាចជ្រុំដៃបានតាហើយនៅនេះខ្ញុំប្រើ whipping cream 200មីលីលីត្រជាមួយនឹងអំបិលមួយចុកខ្ញុំមានម៉ាស៊ីនវាយជា cream ណាខ្ញុំគិតថាបើសិនជាបងប្អូនពិបាករកទិញ whipping cream ណាយើងអាចជំនួសខ្ទិះដូងបានហើយខ្ទិះដូងយើងដាំឲ្យខាប់មកល្មមទៅលាយមួយទុរេនយើងអាចធ្វើក្រែមបានហើយពេលដាក់ whipping cream ក្រែមរបស់យើងនឹងល្មួតឆ្ងាញ់ហើយចំពោះរូបមន្តហ្នឹងគឺខ្ញុំប្រើទឹកដោះគោ So Natural ដោយសារទឹកដោះគោ So Natural គឺសម្បូរវីតាមីនជាមួយនឹងកាល់ស្យូមហើយមានក្លិនឈ្ងុយបែបទឹកដោះគោស្រស់ទូទឹកកកផ្ទះខ្ញុំមកតែតែមាន So Natural ជានិច្ចដោយសារទឹកដោះគោហ្នឹងញ៉ាំបានមួយទេហើយក្មេងចាប់ពីអាយុ2ឆ្នាំឡើងទៅគាត់អាចញ៉ាំបានហើយខ្ញុំអាចយកមកធ្វើនំឲ្យអូនកូកាញ៉ាំបានម៉ាក់តងន់ញ៉ាំទៅកាត់បន្ថយការឈឺឆ្អឹងឆ្អែងនៅចាស់ញ៉ាំទៅការពារពុកឆ្អឹងហើយគេងលក់ស្រួលពោះក្រែមហ្នឹងអត់មានថង់កញ្ចក់បញ្ចប់យើងអាចដាក់ប្រអប់ក៏បានដែរមានថង់ហត់តែទំនងឆ្ងាញ់ហើយថង់ដាក់ក្រែមនេះខ្ញុំទិញនៅផ្សារអូស័យសូវមានអ្នកលក់ឲ្យថង់ហ្នឹងមុនដល់តែខ្ញុំទិញកន្លះគីឡូទិញច្រើនខ្លាំងមែនតើមិនគេលក់ឲ្យជាមួយនឹងរូបមន្តហ្នឹងបងប្អូនអាចធ្វើផ្លែឈើផ្សេងផ្សេងដូចជាស្វាយទុំវិញអញ្ចឹងណាដោយសារដល់ខែស្វាយហើយសបោស្វាយទុំមែនតើហើយនេះបងប្អូនមកក្រែមយើងលងល្មួតឈ្ងុយទុរេនពេញពេញមាត់ណាជាមួយខ្ញុំឲ្យកូកាញ៉ាំភ្លេចថាអូនកូកាដែរញ៉ាំទុរេនទេគាត់អត់ចេះញ៉ាំទេធ្វើមិនទៅប៉ាប៉ាម៉ាម៉ាចេះញ៉ាំហើយអូនកូកាអត់ចេះញ៉ាំឡើងឈ្ងុយទុរេនពេញពេញមាត់ហ្មងបងប្អូនកុំភ្លេចសាកធ្វើញ៉ាំណាទុនីមកឆ្ងាញ់។